អរគុណសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមានមុខម្ហូបពងទាប្រៃនិងត្រីប្រម៉ាចំហុយជាមួយនឹងសាច់ជ្រូកចិញ្ច្រាំណាញ៉ាំជាមួយបន្លែចម្រុះពណ៌ចម្រុះនូវវីតាមីនដ៏ល្អសម្រាប់សុខភាពនិងរាងកាយរបស់យើងទៀតផងជាមួយវិធីក្នុងការចម្អិនដែលមានរសជាតិឆ្ងាញ់ពិសេសហើយលឿនរហ័សទៀតផងសូមអញ្ជើញទស្សនានៅវិធីចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាណាតែកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងបងប្អូននឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ Please help to like to share and subscribe my channel សម្រាប់គ្រឿងផ្សំរបស់នាងខ្ញុំថ្ងៃនេះគឺមានសាច់ជ្រូក3ជាន់ណាបងប្អូនចំនួន3ខាំចាសម្រាប់មុខម្ហូបនេះគឺយើងត្រូវប្រើសាច់ដែលមានលាយខ្លាញ់តិចតិចបងប្អូនទើបឆ្ងាញ់ណាចាសម្រាប់បន្លែអន្លក់វិញបងប្អូនគឺនាងខ្ញុំមានដូចជាត្រកួនចាមាននៅស្វាយខ្ចីត្រសក់ចាមានជាមួយនឹងពោតបារាំងបងប្អូនចាហើយក៏មានជាមួយនឹងស្នៀតពោតចាជាមួយនឹងត្រប់វែងចាហើយក៏មានជាមួយនឹងសណ្តែកគួរណាបងប្អូនមិនភ្លេចជាមួយនឹងពពាយចាហើយចុងក្រោយរបស់នាងខ្ញុំនេះបន្លែថ្ងៃនេះបងប្អូនគឺផ្កាកំប្លោកឬក៏យើងហៅថាផ្កាត្រកៀតប៉ោងបងប្អូនចាបន្លែអន្លក់ដែលញ៉ាំជាមួយមុខម្ហូបនេះគឺមានច្រើនយ៉ាងណាចាបងប្អូនអាចបន្ថែមបន្លែផ្សេងៗទៀតក៏បានទៅតាមចំណង់ចំណូលចិត្តណាចាសម្រាប់គ្រឿងផ្សំវិញគឺនាងខ្ញុំមានពងទាប្រៃចាចំនួន4គ្រាប់ពងទាសាបចំនួន6គ្រាប់បងប្អូនចាហើយសម្រាប់ត្រីប្រមាណនេះគឺនាងខ្ញុំមានតែកន្លះខាំទេចាបន្តមកទៀតគឺមាននៅខ្ទឹមសខ្ទឹមក្រហមអំបិលខ្នុរចាជាមួយនឹងម្រេចម៉ដ្ឋជាមួយនឹងទឹកត្រីស្ករសចាជាមួយនឹងម្ទេសម្លេបងប្អូនចាហើយក៏បន្ថែមជាមួយនឹងម្ទេសហឹរចាជាមួយនឹងម្ទេសខ្លោងចុងក្រោយគឺនាងខ្ញុំមានជាមួយនឹងស្លឹកខ្ទឹមចាសម្រាប់គ្រឿងផ្សំគឺនាងខ្ញុំបានរៀបចំរួចជាស្រេចចាមកចម្អិនជាមួយនាងខ្ញុំទាំងអស់គ្នាណាបងប្អូនចាសម្រាប់ត្រីប្រម៉ាបងប្អូនប្រសិនបងប្អូនចូលចិត្តក្លិនរសជាតិត្រីនេះអាចបន្ថែមបរិមាណច្រើនជាងនេះបានណាចាជាដំបូងគឺនាងខ្ញុំហាន់ចាម្ទេសផ្លោករបស់យើងនឹងជាសរសៃចាបន្ទាប់មកគឺហាន់ជាមួយនឹងម្ទេសម្លេនេះជាសរសៃដូចគ្នាណាបងប្អូនសម្រាប់ខ្ទឹមសនិងខ្ទឹមក្រហមវិញគឺនាងខ្ញុំធ្វើការចិញ្ច្រាំឲ្យរួចរាល់ណាចាសម្រាប់ស្លឹកខ្ទឹមគឺនាងខ្ញុំកាត់ឲ្យរាងល្អិតបែបនេះណាបងប្អូនចាដើម្បីទុករោយពីលើក្នុងពេលចំហុយចាបន្តមកគឺនាងខ្ញុំគោះពងទាសាបនេះចាចំនួន4គ្រាប់ណាបងប្អូនសម្រាប់ពងទា4គ្រាប់នេះគឺនាងខ្ញុំយកទាំងអស់ណាបងប្អូនទាំងផ្នែកសនិងទាំងផ្នែកក្រហមតែសម្រាប់ពងទា2គ្រាប់ទៀតគឺនាងខ្ញុំយកតែផ្នែកសទេបងប្អូនចាសម្រាប់ផ្នែកក្រហមវិញគឺយើងយកមកទុកម្ល៉េះសិនណាចាបន្តមកគឺនាងខ្ញុំគោះពងទាប្រៃបងប្អូនសម្រាប់ពងទាប្រៃនេះដែរគឺនាងខ្ញុំយកតែផ្នែកសទេចាដើម្បីមកលាយជាមួយនឹងពងទាសាបរបស់យើងណាសម្រាប់ផ្នែកក្រហមរបស់ពងទាគឺយើងទុកមួយឡែកសិនណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំវាយច្របល់ពងទារបស់យើងនឹងឲ្យចូលគ្នាសព្វសិនណាចាបន្តមកគឺនាងខ្ញុំបន្ថែមជាមួយនឹងអំបិលខ្នុរកន្លះស្លាបព្រាបាយចាទឹកត្រី1ស្លាបព្រាបាយស្ករស2ស្លាបព្រាបាយ
សម្រាប់ម្រេចម៉ត់បងប្អូនគឺខ្ញុំប្រើមួយស្លាបព្រាកាហ្វេចាហើយយើងច្របល់ឲ្យចូលសព្វជាមួយគ្នាណាចាសម្រាប់មុខម្ហូបមួយនេះត្រីប្រម៉ានិងពងទាប្រៃគឺមានរសជាតិប្រៃតិចៗហើយចាដូច្នេះយើងគ្រាន់តែបន្ថែមគ្រឿងផ្សំអំបិលខ្នុរនិងទឹកត្រីបន្តិចដើម្បីឲ្យមានរសជាតិឆ្ងាញ់ណាសម្រាប់រសជាតិគឺយើងយករសជាតិប្រៃផ្អែមល្មមបងប្អូនចាសម្រាប់ត្រីប្រម៉ាវិញគឺយើងត្រូវហាន់រាងតូចៗសិនណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំហាន់សាច់ជ្រូកប៉ុន្តែខ្ញុំត្រូវយកស្បែកចេញសិនណាបងប្អូនដើម្បីឲ្យងាយស្រួលក្នុងការចិញ្ច្រាំឲ្យឆាប់ម៉ត់ណាសម្រាប់សាច់និងត្រីប្រម៉ានេះបងប្អូនអាចយកទៅកិនជាមួយនឹងម៉ាស៊ីនកិនសាច់ក៏បានដូចគ្នាចាសម្រាប់សាច់ជ្រូកគឺយើងត្រូវប្រើសាច់ដែលមានលាយខ្លាញ់បន្តិចទើបឆ្ងាញ់ណាចាហើយធ្វើឲ្យត្រីប្រម៉ារបស់យើងទន់តែម្ដងណាចាយើងចាប់ផ្ដើមចិញ្ច្រាំសាច់នឹងឲ្យរាងម៉ត់បន្តិចសិនណាបងប្អូនចាចាបន្ទាប់ពីសាច់របស់យើងរាងម៉ត់បន្តិចហើយទើបនាងខ្ញុំបន្ថែមជាមួយនឹងត្រីប្រម៉ាចូលចិញ្ច្រាំជាមួយបងប្អូនចាចិញ្ច្រាំត្រីប្រម៉ាជាមួយសាច់ហ្នឹងឲ្យរាងម៉ត់បន្តិចហើយបងប្អូនទើបនាងខ្ញុំបន្ថែមជាមួយនឹងពងទាប្រៃចូលចិញ្ច្រាំជាមួយចាសម្រាប់ស្បែកជ្រូកគឺនាងខ្ញុំយកបង្ហាន់ឲ្យស្ដើងដើម្បីដាក់លាយជាមួយនឹងសាច់បងប្អូនពេលដែលយើងចំហុយហើយពេលដែលយើងញ៉ាំគឺមានរសជាតិឆ្ងាញ់ចាព្រោះមានបន្ថែមនៅភាពស្រួយឆ្ងាញ់របស់ស្បែកចានាងខ្ញុំមកចូលចិត្តបន្ថែមស្បែកជ្រូកនៅក្នុងមុខម្ហូបមួយនេះព្រោះមានអារម្មណ៍ថាឆ្ងាញ់ប្លែកតែម្ដងពិសេសស្បែកជ្រូកគឺមានអត្ថប្រយោជន៍ចំពោះសុខភាពរបស់យើងទៀតផងចាតែប្រសិនបើបងប្អូនមកចូលចិត្តមិនបាច់ដាក់បន្ថែមស្បែកជ្រូកក៏បានដែរចាឥឡូវនេះសាច់របស់នាងខ្ញុំគឺត្រៀមរួចរាល់អស់ហើយចាបន្ទាប់មកគឺយើងយកសាច់ដែលបានត្រៀមរួចហើយនេះគឺដាក់លាយជាមួយនឹងពងទាដែលយើងបានគោះនិងដាក់គ្រឿងផ្សំរួចហើយបងប្អូនចាយើងធ្វើការច្របល់សាច់ហ្នឹងឲ្យចូលជាតិជាមួយពងទាបងប្អូនចានៅពេលដែលយើងច្របល់ហ្នឹងគឺសាច់របស់យើងនឹងចេញជាតិបន្ថែមជាមួយនឹងគ្រឿងផ្សំជាមួយនឹងពងទាចានៅពេលដែលយើងច្របល់បែបនេះបងប្អូនគឺបងប្អូនអាចបន្ថែមឬក៏បន្ថយគ្រឿងផ្សំតាមចំណង់ចំណូលចិត្តណាបន្ទាប់មកគឺបន្ថែមខ្ទឹមសនិងខ្ទឹមក្រហមចូលណាយើងធ្វើការច្របល់ឲ្យចូលគ្រឿងផ្សំសព្វហើយគឺរួចជាស្រេចតែម្ដងណាបន្ទាប់មកគឺយើងចាប់ផ្ដើមរៀបចំដាក់ចំហុយបងប្អូននៅពេលដែលច្របល់គ្រឿងផ្សំចូលជាតិហើយយើងរៀបចំចំហុយយើងរៀបចំដោយការដាក់ប្រេងឆាបន្តិចលាបចានយើងឲ្យសព្វបងប្អូនគឺងាយស្រួលនៅពេលដែលត្រីប្រម៉ារបស់យើងឆ្អិនគឺយើងអាចឆ្កឹះយកចេញដែលងាយស្រួលបងប្អូនបន្ទាប់ពីយើងលាបប្រេងឆាបន្តិចហើយគឺយើងចាប់ផ្ដើមដួសត្រីប្រម៉ារបស់យើងនឹងដាក់ចូលចានដើម្បីចំហុយបងប្អូន ច
ចាបន្ទាប់មកគឺយើងបន្ថែមស្លឹកខ្ទឹមពីលើដើម្បីបង្កើនភាពឈ្ងុយឆ្ងាញ់ណាចាបន្តមកទៀតគឺនាងខ្ញុំបន្ថែមជាមួយនឹងម្ទេសប្លោកធ្វើឲ្យត្រីប្រម៉ារបស់យើងគឺមានក្លិនឈ្ងុយចេញពីម្ទេសនេះបងប្អូនចាហើយសម្រាប់បងប្អូនចង់ចំហុយដាក់ចានក៏បានឬក៏យើងដាក់ឧបករណ៍ចំហុយផ្សេងទៀតក៏បានដែរចាមុនពេលដែលយើងដាក់ចំហុយគឺយើងត្រូវដាំទឹកឲ្យពុះសិនណាបងប្អូនចាទឹកពុះហើយបងប្អូនដើម្បីកុំឲ្យខាត់ពេលវេលាគឺនាងខ្ញុំដាក់ស្ងោរបន្លែជាមួយនឹងឡាំងទឹងចំហុយនេះតែម្ដងចាបន្លែដែលនាងខ្ញុំស្ងោរនោះគឺមានត្រកួនចានាងខ្ញុំស្ងោរមួយភាគញ៉ាំធម្មតាមួយភាគចាបន្ទាប់មកគឺមានដូចជាសណ្តែកគួរបងប្អូនចាសម្រាប់សណ្តែកគួរនេះក៏ស្ងោរខ្លះទុកញ៉ាំក្រៅខ្លះចាតែសម្រាប់ស្នៀតពោគឺយើងត្រូវតែស្ងោរទើបញ៉ាំបានណាសម្រាប់ពោតបារាំងគឺនាងខ្ញុំស្ងោរខ្លះចាយើងអាចញ៉ាំឆៅក៏បានយើងអាចញ៉ាំឆ្អិនក៏បានណាចាបន្ទាប់មកក៏យើងដាក់ត្រីប្រម៉ាហ្នឹងចូលចំហុយពីលើចាសម្រាប់បន្លែបងប្អូនគឺយើងស្ងោរតែចំនួន5នាទីបានហើយចាពីព្រោះប្រសិនបើឆ្អិនពេកក៏បន្លែរបស់យើងនឹងមិនសូវឆ្ងាញ់ដែរចាឥឡូវនេះបន្លែរបស់នាងខ្ញុំគឺស្ងោរឆ្អិនហើយដូច្នេះហើយគឺនាងខ្ញុំចាប់ផ្ដើមស្រង់បន្លែហ្នឹងគឺយកទៅលាងទឹកត្រជាក់ត្រាំទឹកត្រជាក់វិញម្ដងណាបងប្អូនបន្ទាប់មកគឺនាងខ្ញុំដាក់ត្រីប្រម៉ារបស់យើងនឹងចូលចំហុយបន្តទៀតណាបងប្អូនបន្ទាប់ពីយើងចំហុយប្រហែលជា10នាទីហើយគឺត្រីប្រម៉ារបស់យើងគឺឡើងបែបនេះណាបងប្អូនគឺល្អមែនតើណាយើងចំហុយប្រហែលជា10នាទីនេះគឺមិនទាន់ឆ្អិនទេយើងបន្ថែមជាមួយនឹងពងទាផ្នែកក្រហមដែលយើងបានទុកលាបពីលើណាបងប្អូនទី1គឺធ្វើឲ្យត្រីប្រម៉ារបស់យើងហ្នឹងគឺមានក្លិនឈ្ងុយទី2គឺធ្វើឲ្យសោភ័ណភាពពណ៌ស្អាតគួរឲ្យចង់ញ៉ាំមែនតើណាបងប្អូនបន្តមកទៀតគឺយើងបន្ថែមជាមួយនឹងម្ទេសម៉ាឡេប្រសិនបើបងប្អូនចូលចិត្តញ៉ាំហឹរបងប្អូនអាចហាន់ម្ទេសហឹរបន្ថែមពីលើបានរឹតតែល្អរឹតតែពិសេសតែម្ដងណាសម្រាប់ខ្ញុំគឺមិនបានហាន់ម្ទេសហឹរបន្ថែមពីលើទេដោយសារតែក្រុមគ្រួសារនាងខ្ញុំគឺមិនសូវចេះញ៉ាំហឹរបងប្អូនចុងក្រោយគឺនាងខ្ញុំបន្ថែមសោភ័ណភាពឲ្យកាន់តែស្អាតគួរឲ្យចង់ញ៉ាំជាមួយនឹងពងទាប្រៃណាបន្ទាប់មកគឺយើងបិទគម្របដើម្បីចំហុយបន្តប្រហែលពី15ទៅ20នាទីទៀតណាបងប្អូនដើម្បីឲ្យឆ្អិនល្អឥឡូវនេះត្រីប្រម៉ារបស់នាងខ្ញុំគឺចំហុយឆ្អិនហើយឡើងល្អមែនតើណាបងប្អូនហើយគួរឲ្យចង់ញ៉ាំខ្លាំងណាស់សម្រាប់ក្លិនវិញណាគ្រាន់តែបើគម្របឆ្នាំមកគឺឈ្ងុយពេញផ្ទះតែម្ដងណាសម្រាប់រយៈពេលនៃការចំហុយគឺអាស្រ័យទៅលើបរិមាណជាមួយនឹងឧបករណ៍ដែលយើងប្រើប្រាស់សម្រាប់ការចំហុយបងប្អូនមុខម្ហូបពិសេសរបស់នាងខ្ញុំថ្ងៃនេះគឺឆ្អិនហើយគ្រាន់តែឃើញក៏ចង់ញ៉ាំដែរក្លិនវិញក៏ឈ្ងុយរសជាតិក៏ឆ្ងាញ់បងប្អូនប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាប្រសិនបើបងប្អូនពេញចិត្តនៅវីដេអូរបស់នាងខ្ញុំណាកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ